ាត់ថ្មដែលហៅពីវិស័យសាធារណៈហើយចំណុចទី2គឺពាក់ព័ន្ធទៅនឹងការផ្ដំទូគាត់ទីទូដែលដាក់ដោយឲ្យអេដាមថមទីបងប្រាក់នេះគឺតាមលៀនរៀលហើយក៏ដូចជាទីមួយចិត្តរបស់ដល់4000លៀនរៀលគឺជាការផ្សាយមួយដែលមានលក្ខណៈអនុផលផុតទៅអេដាមថមទីការចំណងវាគុំកំពុងវាសំខាន់នៅក្នុងរឿងព្រមតន់បើតាមអ្វីដែលជាមេតិការពីយើងឃើញថាវាអត់មានបាត់មើលកាណាអត់មានបាត់មើលយើងអត់ចង់និយាយពីចំណងទេតែនៅបើពីការពីការពីអត់មានបាត់ចោលទេបើកាលណាអត់បាត់ចោលទេតែបាត់ចោលហើយវាអត់មានចំណងខ្ញុំមានន័យថាមានការគ្រប់គ្រងខ្លាំងណាស់បាទបាទអរគុណបងចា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 បងបាទមកទៅ